ល់ខ្ទិះក្បាលសុំមុំត្រួយហ្នឹងគេស្លាប់ខ្ទិះណាស់កាន់អ្នកដល់កាន់បានយ៉ាយអ្នកត្រួយយ៉ាយមិនដែលបានអើមានតែស្លឹកយ៉ាយមានត្រួយទេមានតែខែលីទេណាខែលីវៀហ្នឹងចាំផ្ទះហើយបេះស្លឹកវាបេះឡុកទីក្បាលសុំមុំព្រួយមករះព្រួយមករះបែបអន់ចាន់ដែរហើយបែបត្រួយយើងសុកម៉ែសបូចង្អក់គីអញ្ចឹងសុកម៉ែដល់មានទេតើខែលេទេខែក្ដៅនេះត្រួយបែបចង្អក់ហ្នឹងចុងទៀតច្រើននេះស្គាល់នេះនេះអានហើយអីដូចនេះជីនេះយើងដាំបានជាដាំកាត់ទៅស្លាក់ទីជួយដល់ធំទៀតជួយនេះបានប្រដឹកបានហើយស្លោះទីស្អាតពាក់សងលឿនចូលក្នុងមួយនេះតែសើងយ៉ាងហ្នឹងមានតែយើងមកសុខខ្មែរទេនេះកាត់លំផើងមកខាងនេះទៀតនេះខាងនេះក្បាលត្រីសុមងនេះបាទក្បាលត្រីសុមងមកត្រីសុមងធំធំនេះសុមងកាណាដានេះឆ្ងាញ់ណាស់ក្បាលត្រីខ្លាំងនេះខ្លាំងចេះញ៉ាំសុំទូហ៎ក្បាលត្រីសុមងស្លោះទីនេះមានដូងនេះដូងកណ្ដាលដាក់ទឹកហមដែរទឹកខ្លោហើយដាក់ទឹកខ្លោហើយដូងជួយកាត់ទៅពីរខ្លីពេកទៅខ្ញុំដាក់ធ្វើហមធ្វើជួយបាក់ទីកាន់ដែរនេះមានបាក់ជីក្ហមដាំខ្លួនឯងនេះស្លឹកមរៀងដាំខ្លួនឯងដែរនេះវាស្លឹកមកទេជាមួយគ្នាដាំខ្លួនឯងបោះធំជាតិមានស្លឹកក្រូចអក្រៃមានគ្រឿងស៊ីព្រឹងវិលដាក់នឹងប្រេងនេះតែខ្លាំងវាមកខាត់ឡើងដាក់ដាក់ក្រូចជាមួយនេះលីងវាឈ្ងុយI'm going to go down to the bottom.
ីរកោអានេះរកោបាក់ខ្លួនมีคลอยบ้านมันดักติดทั่วคลอยบ้านบอกสั้นสมองนะชักเหลือลุ้ยอะสมองนี่ต่อตำมังอุ้นลุ้ยบ้าเลยស្លោកូននិងស្លោកទីស្លោកទីមកត្រូវអហិនកូខ្លាក់បៃមានវងចូលជីកហមឈ្មោះជីស្លោកទីអត់ជីមិនបានអត់មានជីវ៉ាន់សុយI'm going to go to the next one.
សុំមកចង់ឡួយអស់សុំមកក្បាលសុំមកthe height